អេស្បែកជើងខ្ញុំទិញមើល បាទ អូយអានេះគាត់ហ្មងអាគេលើកជើងឲ្យប៉ុណ្ណឹងហើយហ្នឹងដល់ល្ងងចង់មកជើងគេអីណាបើលើកជើងប៉ះអញវិញឲ្យអញប៉ក់យឺ ពីខឹងប៉ាខ្ញុំវត្តកែងគ្រូហៅចង់កដាមុខបែកមាត់ជើងប្រៅដឹងថាបងនេះអាសាហាវ អេអេអេហើយហើយអន់មែនហើយវាយគេហើយហើយអត់ចឹងហើយអាហើយធ្វើគេណាហើយវាយអញវិញ ហើយលោកម៉េច អត់រត់ ចុះអញរត់ទៅអីឯងថាអញវាយឯងហើយរត់អត់ឥឡូវឯងរត់ទៅឯងចង់ម៉េច អត់រត់យ៉ាអញវិញ ឯងវាយមើលអញលាងម្ដាយទៀតហ្នឹងឡើយហើយមានមាត់ទៅស៊ីបាយអត់មានមាត់ទៅដីឆ្កែអញ្ចឹងណាប្រយ័ត្នប៉ះណាបានហាមប៉ះមេអញ អាអញ្ចឹងមេឯងចុះ នេះគឺជាមេរបស់អញ អឺអញ្ចឹងឯងក៏ចេះគេ អើអញកូនចៅគេហើយចុះឯង អញក៏កូនចៅគេដែរ ស្អីគេកូនចៅដូចតែគ្នាសោះឯងសម្ដីលួយមែនហេណាមេឯង ខ្ញុំឈ្មោះណេណេដៃតូចជើងតូចខ្លួនតូចប៉ុន្តែដើមទ្រូង អត់តូចទេហុក អើយអាចឆ្កែ ហេ បងថ្ងៃហ្នឹងតេខ្លាំងហើយហាបានមកដល់រីកូនគេទៅពីទៅពីហ្នឹងអាថ្ងៃមុនណាមករីកូនខ្ញុំម្ដងឥឡូវទៀត ហីអត់ចូលមិញយើងនិយាយថាម៉េចមិញ ខ្ញុំចង់និយាយថាដៃជើងខ្លួនខ្ញុំនោះវាទូចប៉ុន្តែថ្លើមខ្ញុំវាធំ អូតាពិតរឿងហ្នឹងវាចឹងអីហ៎ លោកឯងលោកក្រោយមាត់ហ្នឹងប្រាប់ខ្ញុំផ្ទះបែកមាត់ខ្ញុំប្រាប់ឲ្យហើយ មាត់ហ្នឹងមិនចេះចេះ អេមេមេកុំអាឡាយមើលសុំបីតែក្មេងស្រីម៉ូតូក៏មេលេបរួចដែរ ហៅថាណាគេក្មេងត្រេមតោអាក្មេងមើលឆ្កែ No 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 អញមើលតែមេអញមួយទេអត់មានមើលឆ្កែទេ អូ អូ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 យល់ហើយហើយទៅថាមេអញឆ្កែមែន No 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 គាត់ជាមនុស្សទេយល់ទេមេគេប្រូ ហើយបានមករកឯងវិញ ដោយសារតែអាមុនហ្នឹងខ្ញុំរករឿងវាមានអីវាវៃខ្ញុំផងវាកែងខ្ញុំផងឥឡូវមករកមេឯងទៀត ហើយលោកឯងមករកខ្ញុំមានការអីចោះ អូខ្ញុំមកមើលថាមេរបស់អាមួយនេះឆ្កែឬមួយក៏មនុស្ស ហើយថ្ងៃហ្នឹងថ្ងៃហ្នឹងមួយឌីឯងឆ្កែគ្រប់គ្នាចឹង តែមេឯងមនុស្សតា ចង់ដឹងមែនចាំខ្ញុំប្រាប់កូនចៅរបស់អ្នកនាងណានៅពេលដែលមេខ្ញុំប្រើឲ្យចងស្បែកជើងអញ្ចេះហ่ะអាមួយនេះវាលិចក្បាលមកវាថាណែបើសិនជាមានមនុស្សស្រីលើកជើងរបៀបនេះហ่ะដឹងតែប៉លដូចជាហឺរបស់វាហើយអញ្ចឹងខ្ញុំមកផ្ទាល់ចង់ដឹងថាមេរបស់វារាល់ថ្ងៃហ្នឹងណាប៉លដូចជាហឺរបស់វាអត់ អើយអើយអាយមាត់ឆ្កែចឹងណាបាត់គេវាយនឹងសមហីធ្វើឲ្យគេតាអាឥឡូវបាច់ធ្វើការអញឈប់ធ្វើការឆាប់ មេមុនចេញខ្ញុំសុំអោបមួយសិនមក យីឯងអោខែកាត់ប្រាក់ខែឯងបាច់បើប្រាក់ខែទៅ មិនដែរមេខ្ញុំធ្វើការងារល្អអត់ ល្អមេមានរង្វាន់ឲ្យ OK មេមេអាមេឯងថាមានកដោឲ្យខ្ញុំមិនបានមកអង្គុយហ្នឹងចឹង មេចង់សួរថារាល់ថ្ងៃហ្នឹងណានៅខ្វាយគេទៀត អូរាល់ថ្ងៃមកធ្វើការខ្វះតែម៉ូតូជិះមកទេមេអត់មានម៉ូតូជិះ មេស្គាល់កន្លែងលក់ម៉ូតូមួយ បាទស្គាល់កន្លែងលក់ម៉ូតូមួយ ណែ មេឯងចង់ទិញម៉ូតូខ្ញុំមែន អត់ទេបងលួង អូមេខ្លាចជាមេគេហ្នឹងបងមលួសទៀតខ្ញុំខ្លាចតែខ្ញុំកូនចៅគេអញ្ចឹងបងមលួសគេអត់បានអញ្ចឹងណាមេ មេស្គាល់កន្លែងមួយបងមលួស្រួលហ្មងគឺនៅហាងលក់ម៉ូតូមហាលៀប មេបងមលួសស្រួលអញ្ចឹងខ្ញុំដូចមិនសូវជឿទេមេបើខ្ញុំប្រាក់ខែខ្ទង់តែ150 200អីហ្នឹង នៅកន្លែងហ្នឹងណាប្រាក់ខែតែ150គឺយកម៉ូតូជិះបានហ្មងមែន អូយមេជូនខ្ញុំ មានប្រាក់ខែចាប់ពីមួយខែ150ឡើងទៅក៏បងប្អូនអាចមានម៉ូតូជិះយកទៅធ្វើការយកទៅចិត្តទៅឆ្ងាយបានដែរហើយឥឡូវនេះគឺថាពិសេសមែនទែនបងប្អូនដែលគាត់ធ្វើការងាររោងចក្រ ហ្នឹងហើយអូននិយាយទៅបងចង់បន្ថែមពីលើអូនតិច បាទ និយាយទៅការងាររោងចក្រហ្នឹងណាមានន័យថាគាត់ពិសេសហ่ะគាត់មានការការងារមានចុងស្លឹកបើកប្រាក់ខែ បាទ ហើយមួយទៀតណាគាត់បើកលុយតាមធនាគារអ្នកខ្លះហ่ะ បាទ អញ្ចឹងណាគាត់ចំណាយពេលត្រឹមតែ5នាទីប៉ុណ្ណោះដើម្បីមកដាក់ឯកសាររយៈពេល1ម៉ោងណាដកម៉ូតូបានជិះតែម្ដង អូចឹងងាយងាយហ្មងបង ចានិយាយទៅអត់ចាំបាច់លុយចូលរួមអត់ចាំបាច់ប្រាក់កោះហើយមិនចាំបាច់មានអ្នកតំណែងអីទេ អូ គាត់អាចបង់រំលោះសុទ្ធ100%ហើយជាមួយនឹងអត្រាការប្រាក់វិញណា1%តែប៉ុណ្ណោះសំខាន់ណាស់ហាងយើងណាមាន promotion ច្រើនណាអូន អូមាន promotion នៃគេខ្លះដែរបង មានដូចជាអើយលុយទូរស័ព្ទដៃធុងបាស អូ អើយទូទឹកកក បាទ ឆ្នាំងដាំបាយចង្ក្រានអាំងសាច់ បាទ ហើយអ្វីសំខាន់ណាអូននិយាយទៅហើយយើងមានសន្លឹកឆ្នោតសងសំណាងណា អូ ដើម្បីឈ្នះរង្វាន់ម៉ូតូនិងទឹកប្រាក់ជាច្រើនទៀតឯណោះ វ៉ាវអស្ចារ្យមែនទែនហាងម៉ូតូមហាលៀបបងប្អូនយើងបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់ដឹងព័ត៌មានកាន់តែច្បាស់បន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងបានតាម page និងលេខទូរស័ព្ទនៅខាងក្រោម